69ដងឈ្នះ67ដងធ្លាប់ដូចគូសន្លប់27ដងចាញ់10ដងនិងស្មើ2ដងមកពីក្លឹបប្រដាល់សៅយ៉ាន់នីគាគ្រូបង្ហាត់លោកសានសៅយ៉ាន់និងលោកជានីគាលោកស្រីនៅកញ្ញាសុំស្វាគមន៍កំពូលអ្នកប្រដាល់គុណខ្មែរកូននាកទេផែនបទីមានជ័យសោភីបាត់ពីសោតនៅលើសៃមានចំនួន85ដងឈ្នះ70ដងធ្លាប់ដួលដែលគូសន្លប់20ដងចាញ់13ដងនិងស្មើ2ដងមកពីក្លឹបបណ្ដាលសចប៉ែកឧថៃគ្រូបង្ហាត់លោកយ៉តសានឆៃសសុភីតលោកស្រីនៅកញ្ញាក៏សូមស្វាគមន៍អ្នកប្រដាល់ដែលមកពីខេត្តលូបូរៃប្រទេសថៃដំរីលោកគៀវសុផាណយតាមរដូវកាលទី3ដែរជើងទី1ជុំដំបងរបស់អ្នកទាំងពីរអ្នកណាគឺជាម្ចាស់3ពិន្ទុលោកអ្នកនឹងបានដឹងទៅពេលបន្តទៅនេះការប្រកួតរបស់អ្នកទាំងពីរមិនបាត់តែអតីតកាល6ឆ្នាំមុនធ្លាប់ប៉ះគ្នាម្ដងរួចមកហើយបាទសុផាណយដែលជាកីឡាករផ្លាស់ប្ដូរភ្លាមនៅក្នុងបែកភាព4រូបនេះគឺក៏ជាជើងខ្លាំងម្នាក់ដែរបាទការពីបើកកម្មវិធីលោកសេរីខ្ញុំបានជម្រាបមួយលោកសេរីថាតើពីឆ្នាំមុនតើកៅពូដាំទេកៅពូដាំហើយគូគាត់នៅពេលនេះកៅពូដាំទេតែដោយសារគាត់ត្រៀមខ្លួនវឹកហាត់ល្អពេកធ្វើឲ្យខូចឈើបាទបញ្ហាផ្លាត់ជើងរបួសធ្ងន់អញ្ចឹងក៏យើងខៅចំនួនដោយសុផាណយដែលជាអ្នកខ្លាំងមួយគាត់ជាម្ចាស់ខ្សែក្រវ៉ាត់មួយស្រុកថៃដែរធ្លាប់ប៉ះគ្នាទៀតបាទ6ឆ្នាំមុនធ្លាប់ប៉ះគ្នាវាយដាក់ដាំហាន់មួយ400000បាទបាទចាញ់បន្ទូសុខធីកាលហ្នឹងវាយគីឡូ51បាទគីឡូ51ទេតែតាមសម្ដីសុខធីនិយាយគាត់ថាអត់ដល់6ឆ្នាំទេដល់6ទេណាដល់6ឆ្នាំតែខ្ញុំល្បីប្រហែលជា3ឆ្នាំហ្នឹងខ្លាំងបាទតែសុផាណយគាត់ថា76ឆ្នាំហើយតាំងគាត់ចាំ4ឆ្នាំអាច5 4ឆ្នាំទៀតបាទរឿងមួយទៀតក៏ប្រហែលដែរថ្ងៃនេះសុខធីប្រហែលអាចប្រហែលបន្តិចលោកសេរីបាទលោកសេរីឃើញបងក្ហមរុំជើងតាមគាត់ដែរបាទក្រាត់ក្ហមមានរបួសថ្ងៃប្រជុំគាត់រត់ដួលអូបាទបាទរលន់បាទគាត់រត់ដួលក៏ស្នាមគាត់មកឈូតមកដុំទៅអូបាទបាទហើយលោកគ្រូពេទ្យក៏ពិនិត្យក៏គាត់ថាប្រហែលដែរមើលទៅវាមានរបួសតែខាងសម័យខ្លួនគាត់ថាបាទពួតបានពួតនេះរបួសក្រៅទេរបួសរត់ដួលមិនមែនជាលក្ខណៈពួតចរាចរណ៍ទេបាទស្មើមានរបួសឆ្អឹងណាគាត់ថាមានគាត់មានស្នាមរបួសទៅគាត់ថាលោកគ្រូពេទ្យក៏គាត់ប្រយ័ត្នដែរតែខាងសំមកសំអីណាមកដាយឪពុកសុខធីគឺមកថ្ងោះទាំងលោកគ្រូ3នាក់បាទមកចំដាយទាំងឪពុកមកដើម្បីលើកទឹកចិត្តដល់កូនបាទហើយគាត់ថាលោកគ្រូពេទ្យមានរបួសក្រៅទេអត់អីទេគាត់រត់ដួលបាទអញ្ចឹងគាត់ទៅមកគួតក៏លោកគ្រូពេទ្យក៏ថាអូអត់អីបាទយើងគួរតែពេលខ្លះយើងអនុលោមបានដែរថាអីកីឡាករខ្លួនឯងក៏បាទបើដូចបើបញ្ហាសុខភាពมันអាចប្រកួតបានមែនបាទបាទសុខភាពអាចមានប៉ះពាល់ដល់ជីវិតបាទបើដូចសឿងងុយបានមែនគ្រោះថ្នាក់មួយសល់មួយថ្ងៃទៅមួយសល់មិនក៏ឡើងប្រកួតដែរបាទគ្រោះណាស់ម៉ូតូបុកអូជ័យម៉ូតូតូចទូទៅជីទៅណាត់គ្រប់ទាំងទៀតបុកបាទមកដុំបាទរបួសមកដុំបាទចឹងនេះគឺជាការឲ្យចេញចំនួនផ្សេងទៅសោតណាបាទសំណាងមិនមែនមានមកចូលដើរចូលមកយើងទេបាទឱកាសនឹងសំណាងនេះនៅក្បែរគ្នាបើយើងមិនចេះឆក់មិនចេះថាថែទាំខ្លួនសំណាងរត់ចេញវិញបាទបាទអញ្ចឹងយើងមកលេងមកមើលគូនេះប្រិមិត្តបាទធ្លាប់ប៉ះគ្នាម្ដងរួចមកហើយហើយថ្ងៃនេះវាបាត់តែការបដូរដោយបន្ទាត់មែនប៉ុន្តែគេធម្មតាកីឡាករបាទធ្លាប់ប៉ះខែរដ្ឋាគាត់ឲ្យបានឋិតថេរបានយូរវែងបាទអរគុណមុននឹងចូលរាល់ការប្រកួតទាំងស្រុងសូមអរគុណដល់ម្ចាស់ឧបត្ថម្ភផ្ដាច់មុខគឺ ISI Farm ជាប់ធនជានិរន្តរ៍ ISI Farm ជាផលិតផលរបស់ក្រុមហ៊ុន ISI Steel គូដែលលោកអ្នកទាំងអស់រងចាំបានមកដល់ហើយតាមដានទស្សនាទាំងអស់គ្នាថាតើបញ្ចប់ដោយ3ទឹក4ទឹកឬក៏5ទឹកតែគូនេះមិនងាយទេបាទមិនងាយពី3ទឹកទេព្រោះសិតតែអ្នកវាយក្បាច់សុខធីខ្លួនឯងបើតាមយើងមើលតម្រងនៃការប្រកួតរបស់គាត់គឺវាយឆ្លាតបាទថ្ងៃនេះគូមាន5គូបាទគូមួយគូ4ឃីវទាំងអស់ទៀតអស់ហើយឥឡូវ4នេះអាចក្រហមចាញ់បាទក្រហមចាញ់បាទឥឡូវនេះសុខធីក៏ជាចំណោមមួយដែរនៅក្នុងក្រហមហ្នឹងបាទអាចបំបីឯកតៈកម្មមកវិញបានទេស្ដារគេទៅយកក្រហមមកវិញបានទេអាចកាច់មកមួយបានទេបាទកាច់មកមួយវិញបានទេចាំមើលបាទតាំងពីគូមួយមកទឹក
គូ1មកទឹកគូ2 2ទឹកគូ3 5ទឹកបាទបន្តជាអ្នកចាញ់ដោយបាទថ្ងៃនេះបើកមុខអត់ឲ្យត្រឡប់អត់បែកទេតែត្រឡប់ហើយបើជាដៃត្រឡប់យកមិញបាទលោកសវណ្ណឌឿនក៏បានផ្ញើស្នាមរបួស10ភ្នែកទៅលើភ្នែកខាងស្ដាំរបស់ចតវិឆាដែរបាទ10ភ្នែកចាញ់ត្រឡប់មែនតែមាន10ភ្នែកទេទុក10ភ្នែកហ្នឹងអ្នកដែលអាចផ្ញើរបួសឲ្យកីឡាករថៃជឿខ្លាំងបានមាន2នាក់ឯណាមានកែរំចង់មួយជាមួយនឹងខ្ញុំអ៊ីងជូសាំងបែកឥឡូវឡងស្មារតីទៅមួយទៀតបាន10ភ្នែកទៀតហើយចាត់ទុកថាចំណាញ់ហើយយើងចំណាញ់ទៅនេះចំណាញ់ទៅនេះឥឡូវនេះលើសំភឹងកំពុងតែបាទធៀបទុកបច្ចេកទេសធម្មតាអ្នកដែលធ្លាប់ហ្វឹកហាត់នៅថៃមិនសូវសម្រាប់គេទឹក1ទឹក2ចុងទឹក2ដើមទឹក3បាយយើបន្ទុកហើយតែដើម្បីក្បាច់មកតអូយនេះនេះកន្លែងនេះអាវុធមួយនេះគឺអ្នកស្ទើស្ទើចូលហើយចូលហើយគឺ1 2បញ្ឆោតដៃហើយចាញ់ជើងទៅមួយទៀតជើងចាញ់មករត់តែអញ្ចឹងក៏អាវុធមួយនេះហើយដែលរឿងសម្ព័ន្ធ3ជើងនេះធ្វើស៊ីវាយប៉ាបាទបញ្ឆោតដៃហើយទៅជើងទៅតាមតែសុខីទឹកមួយក៏វាយដោយការក៏វាយនៅមកកៅលោកមុនអញ្ចឹងវាយជាមួយនឹងលឺសាឡានោះអញ្ចឹងទឹកមួយធ្វើដូចអេណែបលែងឲ្យទាត់យូរយូរចង់តានចិត្តណែបាទយកមួយដៃទៅទុកជាការហាត់ប្រាណសង្វៀនលុំពីនីរាជដំណើរទុកទីស្គាល់អស់ហើយណាបាទទុកបច្ចេកទេសអត់កាមេរ៉ាបាទជាការប្រកួតអេលេងតាគុលកកបាទចប់ទឹកទី1បាទសម្រាប់ដល់ទៅហើយផ្ទៃសិនហូបការស្ទាបស្ទង់បាទផ្នែកបរះខាងលើពីសុខភាពដ້ອຍទៅលើចុកធីតែកីឡាករលំដាប់ស្តង់ដាមួយនេះបាទគេថាមិនគេផ្លត់ទេប្រដាទេទឹក1នេះកន្លែងនេះយកមួយដៃពេញគុំស្គៀមដាស់អារម្មណ៍សុខភាពដ້ອຍកុំអោយឥឡូវនេះយើងបាត់បង់មួយហើយការវិសាបណ្ដាមួយយើងចាញ់មួយឆ្នាំមួយណាតាមបណ្ដានេះចាប់ដើមបើកឆាយើងចាញ់ហើយបើកឆាទឹកមួយយើងជាចាញ់ព្រៀបយើងអត់ទៅរកទេលែងជើងឆ្វេងមកច្រើនណាបាទសុខភាពហើយគេឆ្វេងទឹកភីយើងស្ដាំអញ្ចឹងរៀងការគូនេះអាចច្រឡំបបជាក្បាច់សំរេចគ្នាដល់លត់ចូលមុនមកតែបើវាយធម្មតាវាយក្បាច់អាចឆ្នះចាញ់បន្ទុកនេះមួយវិញកាត់តាមបាទក្បាច់គឺសំខាន់ដល់គឺឆ្វេងកាត់តាមហីមែនកាត់ខ្លីទៀតបាទកាត់ពោះពោះណាដោយសារតែយ៉ាងនិយាយដែរណាតែមុនឧបសគ្គមានតែទ្រូសឹកលេខមួយឥឡូវមកខាងដល់មួយទៀតតែបើយើងមិនប៉ះអ្នកខ្លាំងទេយើងអត់ដឹងថារំបាត់គេយើងខ្លាំងអត់ទេអារម្មណ៍ឲ្យមិនតិចបាទកងលេងចេះសុខភាពសบายបណ្ដោយបាទបាយហើយបាទមុខមួយសិចសិចបាទយកមួយមួយយកក្បាច់យកបន្ទុកកាយច្បាប់ណ້ອຍមួយពីរនេះមួយពីរគាត់ឆ្វេងកាត់គល់កករហូតតែរះអត់ធ្លាក់ទេបាទជាគ្រប់ចុកទីជាមួយនឹងកីឡាករថៃឃើញបាយទឹកមួយអត់បាយទេបាទទឹក3វាយទឹក4ដាច់ចូលហ្មងអេឈឺអាបន្ទុកវិញវិញបាទទៀតហើយអេមិនចេះតែចូលស្រួលស្រួលទេណៃតាមរបស់ស្បាប់ហើយឆ្វេងមកទៀតហើយទឹកទីអត់ស្គាល់តាមមេទុកអត់មេទុកហើយតាមបាទអើយទឹក1ក៏លេងទឹក2ក៏លេងហើយពេលនេះបាទសុខភាពដ້ອຍហាក់បើដូចជាយាជើងឆ្វេងហើយអមេឆ្វេងថយក្រោយហើយបាទស្រេចក៏អូគាត់ឆ្វេងហើយនោះបាទជើងឆ្វេងខុសបាទបាទគាត់មិនក៏លាក់អាតោះលេងចេញហើយឆ្វេងឡើងលើលេងរួចហើយបាទសុខភាពដ້ອຍឈឺឆ្វេងហើយតាមមួយជើងបញ្ឆោតរបស់សុខភី
จำตะเลาะเลยนะแล้วมาโดนเล่นเลยมาโดนเล่นเลยมาชาร์จตรงที่เอ๊ะโดนเลยลงตั้งปลายตรงที่อัดหลอดเลยอัดหลอดดิជើងឆ្វេងបើយើងបើហែហែកាយសភាណយគ្រោះថ្នាក់វិញកាយនឹងធ្វើមើលទៅទម្រង់នៃការប្រើកាយគឺគ្រោះថ្នាក់មែនទេចូលបែកបាទចូលបែកកាយបុកបាទកាយបុកកាយខ្វះកាយខ្វះតែមកទីរាយលេខអត់ឈឺអត់ឈឺមកទីរាយហើយចាត់សាមួយសម្រាប់គ្រូខ្ញុំគ្រាប់ចាប់លោកគ្រូម្នាក់គាត់និយាយគាត់តម្រៃខ្លាំងបាទជើងទេតែទៅអស់ជើងតម្រៃឆ្ងាយខ្លាំងហើយយកសាមួយសម្រាប់ពុនម៉ែបាទដល់មួយសុផាទៅតើបាទឯងចង់និយាយសៀមផងណាបាទជួបការការមុនចង់គាត់និយាយសៀមមួយម៉ាត់ពីរបាទចេះបានប្រមាណម៉ាត់ដែរដល់មួយសុផាណយតើនេះមកទីរាយដល់ពីរសុផាណយដូចជាសុភាពវិញហើយបាទសុផាភាសាសៀមខ្មែរថាសុភាពណាឥឡូវសុភាពមិនទេបន្តទៅប្រមាណដៃចូលប្រមាណជើងកលាក់ជើងបាញ់វិញបាទគុំគូកំលូវនិយាយព្រះអាយលែងបន្ទោហើយលែងបន្ទោអាកាបាទសុភីក៏ប្រលឹកនិយាយបាញ់លឿនអំអត់ទេស្មៃយ៉ាងណាបែកបាទដាច់កលាំងវាណាស់ហ្នឹងអើយគុំគៀមណាគុំគៀមវាកែងមកកែងមកនេះមួយមួយប្រយ័ត្នកែងបុកនេះគឺគ្រោះថ្នាក់បាទបើមិនចាញ់ក៏អាញាកដាឬគ្រូពេទ្យអាចលក្ខមានលក្ខណៈអាចឈប់បានណាបាទក៏លើភ្នែកហ្នឹងលើភ្នែកអាចបាច់បបែកនេះគ្រូណាពាក់បន្ទោទៀតបាទតែលោកជាណាបាទតាមពីសម្បត្តិអីក៏បានបាក់ដែរបាទអូយអូយអូយយើងក្រោមខូចហើយបាទឆ្វេងរបស់ច្បាប់ហើយចាញ់មកឆោតទេបាទសភាណ້ອຍត្រូវមិនក្រោមមកមួយដៃបើដៃណាគាត់គាត់គាត់តែមិនតិចឯងបើគាត់អស់ចំហតាទៅមិនទាន់បោះបង់ឯងគាត់ត្រូវឯងគាត់ច្រើនមកទេត្រូវច្រើនមែនតើគាត់ណាគាត់ណាបាទចូលពេញបាទច្រើនដៃឯងអាគាត់គាត់ដាក់អាលើកដាក់ដែរបើកាយផងបាទរូបភាពនេះការប្រគួតនេះកើតមានឡើងក៏ដោយសារតែ ISI ថាបាទអាយជារៀងរាល់កម្មវិធីរៀងរាល់សប្តាហ៍ឧបត្ថម្ភរាល់សប្តាហ៍មាន 50,000 មាន 100,000 មាន 400,000 មាន 400,000 អឺតាមគាត់និយាយប្រាប់ខ្ញុំគាត់ថាមិត្តភាពបានមានហើយការប្រកួតដណ្ដើមពិន្ទុអត់មានទេឧបត្ថម្ភ 100,000 តែសន្លប់មានតែសន្លប់មានគោលការណ៍ប្រកួតដណ្ដើមពានអញ្ចឹងមិនងាយបន្ថយបដោយពេលវេលាទេណាបាទបើបដាច់បានបដាច់ហើយយកតែសន្លប់មានទៅតែខ្មែរវាយថៃពួរថៃបាទ
គេបាយយើងអត់ឲ្យអត់ឲ្យអូដែរបាយឲ្យខ្សែផាមផាមដល់ព្យាយាមដោះឲ្យដោះផ្លែលេងលេងព្យាយាមតាឲ្យបាយបាយោលតែបាយោលបាយោលជាមួយតែដើរចូលមិនដាក់អំណាចបាយោលបានទេបើបាយោលអត់បានផលគាត់តែបាយខ្លះនេះធប់បាយឲ្យត្រូវការទេបាទនំគីគាត់ឆ្លាតឯងបាទមិនឲ្យលេងជំនុំបានគៀបជាប់យកដៃមួយចំនួនបិទជំនុំឲ្យដូរក្បាច់ហ្នឹងបាទដូរក្បាច់ហើយទៅវាយវាយគៀកវិញវាយវាយអោវិញលេងចូលបដូរកាប់ដៃដូរកែងវាយអោវិញម្ដងអត់លេងចង់លេងចង់វាយបេះសពបន្ទូវិញតាំងកម្លាំងបាទអេកែងកន្លែងនេះបាទក្បាច់បាទតាមគ្រប់គ្រងស្ថានការនៅលើសំរៀនតែគេទេគ្រប់គ្រងស្ថានការបាន 70% ហើយបដល់ពេលនេះលើកលែងតែផ្លាត់មកមុខទេបាទនេះក៏បច្ចេកទេសក្នុងការវាយគឺវាយចឹងបាទវាយតាមដំណើរបើមានឱកាសចាប់ឆក់បើអត់តាមដំណើរបើយើងគិតតែជ្រះបន្ទូហើយបាច់ដូននាំតាដែរបាទដាច់តាខាដាច់ទេបាត់ហ្នឹងបាទតាមឡើយក៏អត់មានបំណងចង់វាយឲ្យសុភីត្រឡប់វិញដែរនៅតែក្បាច់បដូរមួយមួយដើម្បីកុំឲ្យសុភីបាច់ខ្លួនឯងត្រឡប់ចូលចាប់ចូលចាប់ច្រើនមែនតើសំខាន់ដល់ចំពោះនេះអត់ហ៊ានបដូរទេអត់ហ៊ានបដូរទេបើបដូរអាចត្រឡប់អូចក្រេឌីតខ្លួនឯងផងទេដៃទេដៃទេដៃបាច់ហើយនេះចូលទៀតហើយធាក់នេះអស់ហើយអស់លីងនេះទេសាយនេះចាប់ជើងបានចាប់ចោលអាអស់ធ្លាក់ដល់កម្រិតហើយបាទអាកុងទ័ររបស់ស្ថាបនោធ្លាក់ចិត្តដល់សូនហើយនៅក្នុងចំហនៃការប្រកួតដើម្បីយកជ័យជម្នះមកលើក្នុងនេះបាទសម្បីតែទាត់ក៏រៀងស្រាលជាងទឹកមួយដែរបាទចូលច្រើនណាស់ដៃកែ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 អូជាប់បាក់កន្លែងនេះបើលោកអិនកាមេរ៉ាតើតាត់នេះអាចថែមជូនមកចកុំទៀតចាប់ទឹកទី4ការបញ្ចេញនៅស្រៀតរបស់សុកធីទៅលើសភាពណយធ្វើឲ្យសភាពណយទឹកទី5នេះបើសភាពណយមិនមានការប្រែប្រួលទេសភាពណយមិនអាចយកឈ្នះទៅលើសុកធីបានទេទៅបដោដើមទឹក5បដោមកព្រឹបទៀតនេះបើតាមក្បួនបាទត្រូវទៅវាយកបន្ទុកមកវិញមុនទឹក3ទឹកពួននេះក៏ទឹកធីម៉ៅហើយបាទម៉ៅម៉ៅធន់ហ្មងបាទតែសើមុខផាប់ណយរឹងមែនតើនេះអូយយាយាមហើយបាទយាយាមមែនតើកុំឲ្យពេលវេលាខាតបង់បាទពេលវេលាមានតម្លៃនេះបាទរឿងខ្លះកិច្ចខ្លះពីទឹកធីចូលធាក់ចូលធាក់បាត់ប្រាជាប់គ្រប់គ្រងស្ថានការលើសំភារបានបាយស្មោះចេញយកមួយមួយនេះយុទ្ធសាស្ត្ររបស់សុភីចូលមកមួយមួយចាប់ជាប់ក្លែកបលបលបលធ្វើឯកការតិចអញ្ញាកណ្ដាលមកបំផែកបាទនេះគឺជាយុទ្ធសាស្ត្រល្អមួយសម្រាប់ការប្រកួតលើសំភារបាទចាប់ជើងបានគុញចោលនេះបាទបាច់គុណបុរាណខ្មែរអីស្អីបោះលៀនបាទទួស្រាយជូនបដាយបាក់ដៃមួយសភាពណយថាដូចជាទទួលស្គាល់លទ្ធផលហើយបាទគាត់លេងចំបុកហើយគាត់ទៅចូលពេលណាគាត់ទួលបោះទីដែរដល់ជើងទាស់ធ្វើឲ្យអាកើតចាំអញ្ញាកដាមកបបែកបាទល្មមថ្ងៃមក2ទឹកមកនេះគឺអ្នកតែ2បដូរគ្នា
យកឈ្នះយកចាញ់រៀងខ្លួនខ្លាំងមែនទែនហើយអ្នកទស្សនាក៏ជក់ចិត្តដែរបន្ទោលកាភីក៏មិនដេញបាទបើមិនចាំបាច់មិនត្រូវបដូរឲ្យខូចខ្លួនទេបាទអញ្ចឹងបើអ្នកដែលមានការដាក់ចាញ់ព្រៀបយើងមិនចូលមកអវ័យយើងទេយើងគ្រប់គ្រងស្ថានភាពចាំត្រង់យកមួយមួយបិទទៅវិញកុំឲ្យប្រហែលចូលមកបាទចូលមកអត់ព្រោះធម្មតាយើងឈើលើទីពោះយើងវាស្រួលមើលអ្នកទីទៀតបាទបាទដៃមួយយកបាទព្រមហើយបាទសុភាពណ້ອຍលេងដេញហើយឡាស់នាទីចុងក្រោយដល់ចាប់ឡាប់ជង្គង់មួយមួយទៅឲ្យតែបានចប់ម៉ោងដើម្បីស្ដាប់លទ្ធផលទុកមុខរាប់គ្នាថ្ងៃក្រោយសុភាពណ້ອຍក៏អស់ចិត្តដែរកាយសុភាពណ້ອຍចេញចាំងមុតរួចមែនទែនមកប្រមាណ2ទឹក3ទឹកនេះតែមិនចំគោលដៅមិនអាចធ្វើឲ្យនៅតែប្រមានទៀតបាទនៅតែប្រមានទៀត10នាទីចុងក្រោយតាមទូរនាទីរបស់អាជ្ញាកណ្ដាលចាប់ជើងបានចាប់តាមតារិកជាប់ចប់ទឹកល្មើបាយមិនធំបាទនេះមើលទៅបាទអត់ទេគ្រាន់តែលេខរៀងធម្មតាបាទចៅក្រុមទាំង5រូបមកផ្ដល់បន្ទូឈ្នះចាញ់ដោយឯកច្ឆ័នដូច្នេះអ្នកដែលទទួលបាន3បន្ទូរបស់ ISI 5នៅពេលនេះបានទៅលើបង្គោលក្រហមសូបាទចប់ការប្រកួត5ទឹកមក